ស្ដាយដល់ហើយបងបងអើយអធិស្ឋានម្ចាស់ស្រែធ្វើម៉េចបើបងបង survey គាត់ចេញប្លង់មកឲ្យកាយអញ្ចឹងយើងមានតែកាយតាមប្លង់ survey ចេញឲ្យបងបងអើយអធិស្ឋានម្ចាស់ស្រែដឹងថាម្ចាស់ស្រែលួចជេរក្រោយខ្នងពេលដែលប៉ះពាល់ស្រូវគាត់ប៉ុន្តែសូមអធិស្ឋានម្ចាស់ស្រែអើយតែយើងធ្វើបន្លាយនឹងហើយវាមានទឹកស្រោចស្រូវមានទឹកស្រោចដំណាំស្រោចស្រែបបោបើយើងធ្វើដំណាំស្រូវដំណាំបន្លែវាបានផលច្រើនណាស់បងបងសូមអធិស្ឋានហងម្ចាស់ស្រែអើយតែបើរឿងស្ដាយស្ដាយដល់កយមេមេអើយស្ដាយអីស្ដាយស្រូវណាស្ដាយស្រូវខ្លាំងណាស្ដាយដោយសារស្រូវវាមូដើមហើយណាហើយកិនអស់ឡើង4 10ហាត់ណាបើមួយហាត់ពីរហាត់វាមិនសូវស្ដាយកិនអស់ឡើងច្រើនអញ្ចឹងស្ដាយដល់ហើយមេមេអើយស្ដាយបាក់ស្រូវរៀងថោកទៀតបាក់ស្រូវថោកទៀតមេមេអើយស្ដាយដល់កយនេះបានស្រូវថ្លៃគ្រប់គ្រាន់សូមអធិស្ឋានហងម្ចាស់ស្រែបាទអរគុណ។